ุ่มตอบว่ามึงมีถึงไอ้แมงมันแหละเนี่ยการกูไปด้วยนั่งเหมือนเธอแกถึง Oh my god สวัสดีอาจารย์ទីបំផុតបំពើខែក្រោយមកបងហេងវិសាក៏គាត់បានចេញនៅអេពីសូតទី3ភាគ3នៃរឿងសិស្សអាយុ27ឆ្នាំដែលខ្ញុំក៏ដូចជាអ្នកនរគ្នាបានទន្ទឹងរង់ចាំជាយូរខ្លាំងមែនទែនអញ្ចឹងបើសិនជាអ្នកនរគ្នាអត់ដឹងទេកាលពី7ខែមុនគាត់បានចេញនៅរឿងមួយឈ្មោះថា Short Film របស់គាត់ឈ្មោះថាសិស្សអាយុ27ឆ្នាំដែលពេលហ្នឹងគាត់ចេញត្រឹមតែ2អេពីសូតចេញតែ2វគ្គតែប៉ុណ្ណោះហើយក៏គាត់បដាច់ចែករឿងចោលអញ្ចឹងណាហើយក៏មានការសនំពោច្រើនហើយគាត់ថាគាត់ចេញអេពីសូតទី3ភ្លាមគឺមានអ្នកឆាតមកខ្ញុំច្រើនដូចគ្នាថាបងខែមិនដឹងរីអេករីអេករីអេកដោយសារអីដោយសារតែខ្ញុំក៏បានធ្វើឯកសារទៅរឿងនឹងទាំង2វគ្គអ្នកគ្នាអាចទៅមើលបានឬក៏បើសិនជាអ្នកគ្នាអត់ទាន់ដឹងសាច់រឿងនឹងមិនទេអ្នកគ្នាចង់មើលអា full movie អត់មានការ reaction ពីលើអាចទៅមើល YouTube channel របស់បងហេងវិសាបានដូចគ្នាហើយខ្ញុំក៏អត់ចង់ធ្វើ reaction ភ្លាមភ្លាមដែរដោយសារតែធ្វើ reaction ភ្លាមភ្លាមលៀបថាអ្នកគ្នាមើលតែរបស់ខ្ញុំអត់មើលរបស់គាត់អញ្ចឹង we feel like unfair we at យុតិធម៌អញ្ចឹងបើសិនជាអ្នកគ្នាអាចទៅមើលរឿងរបស់គាត់សិនចាំមកមើល reaction ខ្ញុំតាមក្រោយក៏បានដែរអញ្ចឹងដើម្បីចង់ដឹងសាច់រឿងមិនយើងទៅមើល episode ទី3នៃរឿងសិស្សអាយុ27ឆ្នាំទាំងអស់នេះ let's go okay បាទ okay ដល់សាច់ទៅជាមកបងនឹងភាសាអីគេបងនឹងភាសាអីគេភាសាគេភាសាថៃភាសាឡាវ I don't know អូខេមកសាគាត់ហើកែអីពាក់ទៅហ៊ានអូអញ្ចឹងគាត់ងើបពីគេមកឯងងើបពីគេអើលយមែនបងអូអូខេអូខេពាក់អើទៅហ៊ានសិស្សឡានថ្ងៃប្រឡងមែនខ្ញុំមិនដឹងទេខ្ញុំចង់ play សៃរឿងអត់ដែរប្រឡងណាអូវ៉ាកងវ៉ាកងផឹកកាហ្វេជប់ខ្ញុំឃើញ story គាត់សង្ស័យសេនីមកធ្វើការ part time និយាយថាការងារក្រៅម៉ោង part time ព្រោះគាត់វ៉ាកងអញ្ចឹងប្រហែលជាសេនីមកធ្វើការនៅហាងកាហ្វេហ្នឹងព្រោះខ្ញុំបានឃើញ story គាត់ខ្ញុំទីសាច់រឿងបានបន្តិចតែតាមពិតទៅខ្ញុំដឹងតែសារ story IG របស់គាត់អាយ៉ានេះនេះនេះសេនីសេនីសេនីទៀតតែអរសួស្តីដល់គ្នានេះបុគ្គលិកថ្មីបុគ្គលិកថ្មីហាងកាហ្វេអ៊ីនអូខេរបស់យើងចាំជួយមើលគ្នាផងអូខេទាំងខ្លួនអស់នៅគេធៀមអីគេបងជាធម្មតាមុនបើកហាងយើងតែងតែរំលឹកពីវិន័យហាងអឺមកណានិយាយប្រចាំទី1បងទី1ច្បាប់ទី1របស់យើងហាមធ្វើមុខមើលនៅមុខភ្ញៀវអូខេណាច្បាប់ទី2ទី2របស់យើងហាមនិយាយឬដាក់ភ្ញៀវបងអូខេច្បាប់ទី3ច្បាប់ទី3យើងត្រូវតាមញញឹមដាក់ភ្ញៀវជានិច្ចអេសុសុចាសុសេនីអូសាលមកសាលមកហាងកាហ្វេនោះមកចំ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 ចុះថាឡាននេះអង្គរៈគាត់ជូនមកហើយគាត់របើកឡានផ្ទាល់ទេបាទនេះអូអង្គរៈឬក៏តាក់ស៊ីហាងកាហ្វេនោះមែនជប់កោមកសាលការីគេមកសាលនេះកោមកហាងការីគេក៏ហងឡើយនេះអូអូខេសុស្ដីបងតាបងជិញសាយដៃអាឡាតេមកអឺយកស្ករអឺអាឡាតេ2ស្ករ50អូខេចាអញ្ចឹងបងអូនសូមបញ្ជាក់ការកម្មងរបស់បងមកយកអាឡាតេ2ស្ករ50ចាអញ្ចឹងខ្ញុំតិចណាឃើញឃើញបងរត់ចៃដល់ឡាយ៉ាមែនមនុស្សស្រឡាញ់គេរបៀបថាគេទៅធ្វើការណាលបប្រឡំទៅនឹងលោជាពិសេសមកបានអ្នកដែលយើងស្រឡាញ់ទៅធ្វើការហាងកាហ្វេដូចសេនីអញ្ចឹងគឺកាន់តែរបៀបថាទៅហាងនឹងលោទុបីជាកាហ្វេកន្លែងនឹងអត់ឆ្ងាញ់ឃើញមុខអ្នករត់តុកឃើញមុខក្រាស់យើងនេះដែររត់តុកអីចឹងកាន់តែឆ្ងាញ់កាហ្វេនឹងគឺឡើងពី0ដល់100តែម្ដងហើយមកទៅមករៀនអត់សោះហើយសបអត់សោះមករៀនអីសល្អណោមកហ៊ានសើពាក់វ៉ែនតាខ្មៅសភៅវិញអត់អសសុំបីតែមួយនោះហ៊ានណាហេថៃកាមន្តណេឈប់បោកក្បាយខ្ញុំបោកក្បាយអីគាត់ថាតែញ៉ាំអីមិនគ្នាអីពីមុនតណេឥឡូវរវល់ហើយអូអូហត់តុកថៃខ្ញុំមកឡប់មួយខ្ញុំហេវិន័យហាមមុខកំមើហាមនិយាយឮដាក់ភ្ញៀវទៅពេលសេនីចេញមកច្អល់មុខភ្ញៀវសឡុតភ្ញៀវតែម្ដងអត់ខ្វល់ពេលថាក៏ប៉ិសេនីក៏ស្រឡាញ់ដែរស្រឡាញ់ទួរត់ដែរយល់មែនអឺអង្រិតបានដៃបរោយបងហេមិសាបានដៃបរោយដឹងចឹងខ្ញុំចង់ញ៉ាំអីដែរ
អត់ចង់ញ៉ាំអីយងបាក់ចង់ជឿនចាញ់អត់ចង់ចាញ់1 2 3សុំដល់សុំតបងមានរឿងអីមែនម្នាក់នេះការកូវីដនេះនឹងមិនធ្វើការទៀតអូ Oh my god, so my attention. អត់ទេមិនចង់ទេបងអូនអូនអូនសើចសិនបែសិនណាចាំសួរខ្លួនទៅមកវិញទៅកែអូខេណាស្តាយអូនចូលសំខាន់ណាកើតកូវីដគ្រាន់តែដេញចេញអត់តេសទេអត់របៀបថាម្ចាស់ហាងដោយសារបាននិយាយចិត្តអ្នកធ្វើការជាមួយអត់តេសទេគ្រាន់តែបងសាប្រហែលថាកើតកូវីដដេញចោលបងងាយខោចង់រួចកុំឲ្យខ្ញុំឃើញមកយើងទៀតអូបងចង់ឃើញមកខ្ញុំបាត់ផ្នែកយាយអូណៃដល់ដឹងថាខ្លួនឯងពងធ្វើអត់យាយច្រើនណាស់មកនេះវេជុំខ្ញុំនិយាយមែនតើស្មានតែគាត់ទាញទៅចាប់ថើបតើនិយាយមែនតើ the way ដែលគាត់ទាញកមកអូ my god ចង់ពញ៉ាណៃដល់ដឹងថាខ្លួនឯងពងធ្វើអត់យាយច្រើនណាស់មកនេះនេះគាត់យាយទាញចូលឡានមួយនេះបើមែនតើប៉លិសចាប់អត់ទេអត់មានទាញកុំស្រីគេចូលឡានចឹងបានណាចាប់ចូលឡានគេថាគេចង់ធ្វើអីមកវិញប្រយ័ត្នគុកហ្នឹងខ្ញុំតែយឹមគុកណាខ្ញុំដឹងថាយើងធ្លាប់ធ្លាក់បាក់ដុំ9ឆ្នាំដែរប៉ុន្តែគុំគិតខ្លីអញ្ចឹងខ្លីអីគិតអីណែយប៉ាក់គិតដល់ណែហ្នឹងហើយតើណែតើញ៉ាំអីអើតែបើសិនជាអ្នកគ្នាយកគំរូតាមបងសាលក៏បានដែរយើងហៅក្រាស់យើងតែញ៉ាំអីអត់កើតយើងដឹងកន្លែងគេធ្វើការណាយើងបោកគេថាម្នាក់នឹងកើតកូវីដកន្លែងម្ចាស់កន្លែងធ្វើការហ្នឹងដេញម្នាក់ក្រាស់យើងចោលបន្ទាប់មកយើងចាប់ក្រាស់របស់យើងឡើងឡានទៅស៊ីអីបាន់ដេតឆ្លាតមែនតើបាទម៉ាក់តេសួរជួយខ្ញុំផងហៅលោកជីតាអត់មានពេលជួយទេតែចង់សួរជីតាថាជីតាមានពេលទំនេរចង់ទៅ volunteer ពីងខ្វេងៗតាំងខែទេអូអូខេល្អតាហើយទៅខេតណាមណ្ឌលគិរីមណ្ឌលគិរីអូខេអូខេអូខេខ្ញុំក៏ឃើញ story គាត់ទៅថតនៅមណ្ឌលគិរីដែរអូខេទៅថ្ងៃណាដែរស្អែកនោះស្អែកអូសាទៅដែរអញខឹងអាវ៉ែនតាហ្នឹងទេអូយនេះក្លោគេ3នាក់នេះក្លោគេ3នាក់នេះធីមបងសាលហ្នឹងហើយចាំឲ្យទៅដល់ទៅមានរឿងអញទៅទៅអើវាទៅទៅអីវាប៉ុណ្្នឹងដែរអើពូម៉ាក់យកវាមិនថោកទៅថ្នាក់ទៅតាមវាចឹងទេទៅបាត់ទៅមែនទៅមែនទៅមែនពួកឯងសាក់គិតមើលអញគ្រាន់សម័យណាអញមានរមាស់ sweet សាហាវ sweet sweet ចាំឲ្យគិតមើលគេមិនទៅមណ្ឌលគិរីតែ2នាក់ប្រចាំដែរផឹកឡើងគេមិនទៅអឺភ្លើងឆៃភ្លើងឆៃបងសាភ្លើងឆៃឡើងគេមិនទៅជីសេះមុខនេះរបៀបថាមុខអញបច្ចានអញទៅដែរអញបច្ចានហើយអញខឹងក្រាស់អញទៅមួយប្រុសផ្សេងអត់បានទេហើយយប់ឡើងហ่ะគេមិនទៅមើលផ្កាយអូអញខត់ដល់សម័យហ៎កុំស្វីតដែរអើយស្វីតឆៃម៉ែសុំឲ្យម៉ៃតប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 ខឹងហើយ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 តែអញគិតថាពួកម៉ាក់យើងយកម្នាក់នឹងលេងសោជឿអើមិនអត់ងោលេងសោយកាទេលេងសោចាម្នាក់នេះអានោះអពុកអើពេលថាមុខនេះគឺមុខបោកមនុស្សទាំងរស់តែម្ដងនេះមុខនឹងគឺបោកទាំងស្រស់តែម្ដងមិនអត់អានោះអពុកអើអឺនិយាយចឹងកាត់ដោអញមកនិយាយថាស្អាតបូឡាបូឡាស្នុកតែឆៃអត់ទៅទៅហើយទៅអឡូម៉ែក៏បាត់ក៏បាត់បងបងរត់ឬក៏បងសាលហ្នឹងគឺគាត់ចង់ទៅមណ្ឌលគិរីដែរហើយគាត់តែលឺមិត្តភក្តិគាត់បួលថាទៅលេងស្នុកអីអញ្ចឹងគាត់ដឹងថាបើគាត់ទៅលេងស្នុកដែរគាត់អាចបានទៅមណ្ឌលគិរីអញ្ចឹងគាត់ធ្វើលេសម៉ាក់គាត់ទៅមកប្រញាប់ទៅណាអញ្ចឹងទៅអូអូតើមើលដែរយម៉ែនិយាយទៅសាប់ឲ្យមិនតែ screen នៃក្រង់អត់មានលឹងទេមើលដល់ណាមណ្ឌលគិរីមណ្ឌលគិរីអាស្ដាយនេះហើយហ្នឹងហើយគិតថា3ដាក់ហ្នឹងស៊ីបាយត្រឡោកមែនណាណាអាសានិយាយទូរស័ព្ទអត់ចុចតេណាអាឡាប្រើដល់ពីនៅក្នុងពោះម៉ាក់ឯវាហ្នឹងអើមានដាណាខលណានៅ home screen បាយថាចង់ទៅតាមគេឯទៅតាមគេទៅអឺទៅអូអូខេទៀតតាគេរៀបកៅអីបាទ
โอ้ดาสะเพอเตตามแต่ตะปัดเกโปรโมทชายหะได้เหรอกระโดกระโดบังซาลาเย่ยังได้จำใส่หัวเลยจ้ะติดดัง just for you ขังเกแต่เจ็ดสลันเกได้เวทกระโดนั้นกระโดดนั่งกระโดดบองซ่าเอาไอ้นั่งเถิดยุ่มฉลามไหมยุ่มฉลามไหมยุ่มมาจามใส่เยอะนะตั้งแต่บองซ่ากอดทรอปไอ้กระโดดไม่ได้ขณะยุ่มมาตั้งแต่กระโดดนั่งคือสะเพอหนึ่งอัดยุ่มใหญ่ดำทองยุ่มมาตั้งแต่หกทอดปีแดงนั่งหนักเกยุ่มใหญ่แมนរត់តែមកហើយ Hello និយាយថាខ្ញុំតាមខ្ញុំគិតណាហុកគាត់ពីអ្នកមិញគឺហុកគាត់នៅក្មេងជាមួយនឹងមិត្តភក្តិផងថាតែហៅបបោគាត់ទៅ volunteer នៅមណ្ឌលគិរីនោះប្រហែលព្រួយពីតែនឹងដូចប្រហែលជាស្គាល់គ្នាយូរអញ្ចឹងណាខ្ញុំចាស់ទាញខ្ញុំមិនដឹងដែរគាត់ច្បាស់ហើយមែនថាស្អែកទៅមណ្ឌលគិរីមកអវ៉ែនតាហ្នឹងញ៉ាំអវ៉ែនតាណាគេអវ៉ែនតាកុំខ្វល់តែចង់ប្រាប់ថាកុំទុកចិត្តពួកអាមនុស្សមុខស្រោសូនអញ្ចឹងពេកចង់ឲ្យទុកចិត្តមនុស្សមកខលខលដូចយើងមែនតើបានហើយអ្នកនេះជឿថាមនុស្សមក slot ខូចមនុស្សមកខលអត់ slot អត់ slot និយាយសម័យមនុស្សមកខល slot មនុស្សមកសម័យមនុស្សមកខល slot មនុស្សមក slot ខលគាត់ប៉ុណ្ណឹងយកចេញបើទុកសាប់ហើយមិនស្អែកធ្ងើបពីព្រលឹមសង្ស័យបងសាលគាត់មានជម្រើស2ទី1គឺគាត់បើកឡានទៅតាមពីក្រោយទី2គាត់ហត់មកគាត់បើកឡានហត់មកភ្លាមឡើងឡានជាមួយគ្នាហើយតារាមកន្លែងអង្គុយចិត្តជីតាទៀតអាណាខ្ញុំទាយជីតាហ្នឹងហើយមានដល់ផងនោះឈ្មោះសតាតាយូរនៅតយូរអូអូខ្ញុំសួរបងបងជីតាបងខ្ញុំមកជីតាមួយណាអូនឯងជីឡានក្រុងវិញបងហើយជីតានោះជីឡានខាងក្រោយអូទៅចឹងបងបងរត់បងសាលអ្នកឲ្យជីខ້ອຍអូវាសារតែ sponsor គេចង់បងរអស់ហើយអូចំមិនណានិយាយថាដូចយកសពអញ្ចឹងសុកសុកមានគេខំមកបងថា sponsor ទាំងឡានទាំងកន្លែងគេវ៉ាជាពិសេសគេជួយសភៅ5ឡានទៅដល់ក្មេងៗទៀតយើងបងរត់អ្នកចាត់ចែងទាំងអស់តែប្រហែលខ្ញុំទាយបងហេមិសាអ្នកចាត់ចែងរឿងនឹងទៅអត់ដើម្បីគាត់បានជិះឡានជាមួយនៅសេនីឆ្លាតមែនតើដើម្បីក្រាលាថាដើម្បីក្រាគឺសុកចិត្តលះបងចាយលុយ sponsor ខំសេតរីសាមិនខ្មែងដឹងតាំងស្វ័យចិត្តទាំងណាមែនមែនហ្នឹងបងបងតែចង់សួរថាខ្ញុំមួយជាតាអាចជិះឡានមួយគ្នាបានអត់អត់កើតទេព្រោះដោយសារ sponsor រៀបចំឲ្យអស់ហើយណាមួយអានេះជិះឡានក្រុងនេះមើលបងដើម្បីយើងភាសានេះយើងចាយសុភ័ក្រផងមកជាតាអូនឯងឡានខាងនោះអូជាតាខ្ញុំមកអូបងជាតាមួយខ្ញុំអត់អាចអង្គុយឡានមួយគ្នាបានទេអត់កើតទេគេរៀបចំរួចរាល់អស់ហើយអឺហើយចុះខ្ញុំអង្គុយណាទៅអានោះពេញអានោះពេញនេះសតិវិសាទៅអអានោះពេញហ៎ញុំមកយកកាលនេះពេញមិនកើតឈប់អានោះពេញនេះកន្លែងនេះសមមកកន្លែងខ້ອຍនេះសមមកកន្លែងខ້ອຍនេះដកកតាបចេញអង្គុយបានមកកន្លែងទៀតអានោះមិនគេហៅពេញអានោះពេញនេះហ៎គេទៅបាបចុះបើអូយេសាលរ៉ាត់កុំថាចាប់អឺជើនៅអេពីសូត4ចេញទៅអឹមដូគ្រីទៀតអូ my god រឿងនេះតែ9ទេបងសាលនេះវាខ້ອຍវាខ້ອຍអូអូអូអ្នកនេះដឹងមកចាំខ្ញុំហៃគេមួយគាត់បងហៃវិសាតួឈ្មោះរិទ្ធថតអ្នកនៅខ້ອຍបងហៃវិសាឡើងមែនតែនឈ្មោះរិទ្ធហ្មងអញ្ចឹងរិទ្ធឈរចិត្តរិទ្ធអូបាញ់ត្រូវទៅមណ្ឌលគិរីប្រាប់គេថាម៉ែកុំឲ្យខ្មាស់គេអញថាតែមើលដីអញថាតែដាល់ទេអូយពួកអាភ្លឺម៉ែមិនលក់សភៅថាទៅចែកសភៅទៅតែម៉ុំរីហ្នឹងអីម៉េចបានគាត់ឲ្យត្រូវរីឲ្យឯង
มาอังจัดล้อสังเลยอะใช่ฮะมาช้ำใจเพิ่มดังประมาณใช่ฮะแต่แต่เมื่อกำที่ซอฟต์รอสทอไอเดก็เปิดหลายเดือนยุ่มดังแต่สปอนเซอร์แต่เดี๋ยวจะแต่ช้าก่อนสปอนเซอร์วิดีโอก่อนให้ยุ่มยุ่มวิดีโอก่อนมาดีไอเดนไปชนะยุ่มได้เจอยุ่มเมื่อสปอนเซอร์ก่อนมาเตยสำคัญคือจะเพิ่มมีกลุ่มเพียบล้อกลุ่มแรกนะโล่งเงี้ยสุดใสก็น่าจะเพิ่มร้อยหกน้ำปีอ่อยจมปอนเลยอัปเดตละหดตัวดอจัดสับเชียร์ซ้ำจังคอมเพล็กซ์บัสันจังมาสเพิ่มบอกซะ editing mistake admin กับตัวอย่างโอเคจังอะไรเย่โอเคจังจะพูด episode ที่บ่อยนี่คือ we are interesting นะโจมาเพลียมสินีก็โจทุกแกแห่งกาแฟบอกซะบอกทางสินีมีนโควิดก็มันจะแห่งดันเจนประตูมากกว่าจับสินีลังแลนด์ตันยำไอประตูมาสินีก็บ้านมาเพะเตมาทางเตอร์เบลันที่ให้บอกซะก็กดเตียแต่ได้คนได้กดระเบียบทางยนต์ไรทางแม่กดเนี่ยมันจะใช้ฮะสเปอร์ใช้ฮะนั่งเนี่ยสปอนเซอร์จังนะจังก็บ้านเติมดูกรีมนี่จังนำไปช่องดังทาง episode ทีบุญแทนนมโดกรีนั่งมีหนึ่งไอการล้างคล้ายเนี่ยคือคุณเพลย์ร้องจำเมื่อเหมือนยมแต่ออกเนี่ยให้มาลองเทียบบัตรสั้นชีเนี่ยคือช่องเมื่อวิดีโอได้ออดมีนรีแอคชั่นออดมีนยมใหญ่ออดมีนยมสกอร์เวนจ์ไอเทมเมื่อวิดีโอสินมากรอดมากเลยชแนลระบบบ่งให้มิซ่ายูทูบชแนลบกอดหรือก็เฟซบุ๊กเพย์บกอดของมีนด้วยคือโอเควิดีโอนี้คือมีแต่ปนังเอาคนเนี่ยคือจะพูดการทุ่มเสนอจุ่มเนี่ยคือในการรีแอคชั่นเอพิโซดบุญออกเนี่ย peace bye